นองเมรีนี่นักออกเรียนนักเรียนปีมุกเงียมุ่ยที่ระบบ Gmail ได้เกี่ยวกับทาง confidential mode confidential mode นี้อนุญาตให้นักออกเรียนกำหนดไปเวลีพดกำหนดมุ่ยได้เนี่ยตัวเนี่ยตัวอีเมลระบบนักออกเรียนนั่งอ่านบักอีเมลนั่งบ้านคือบ้านในทาไปพยายามแต่ดอเนี่ยตัวอ่านบักหายดอไปกำหนดนามุ่ยอมิตรการกับอีเมลนั่งหนึ่งบัดบองตัวเองហើយនៅក្នុង confidential mode នេះអ្នកទាំងអស់គ្នាអាចកំណត់មិនឲ្យគេ download មិនអាច print មិនអាច forward មិនអាចផ្ញើបន្ត email របស់អ្នកទាំងអស់គ្នាបានអញ្ចឹងជាធម្មតាដើម្បីផ្ញើ email យើងចូលទៅយើងចុចនៅលើ compose okay នៅពេលអ្នកទាំងអស់គ្នាសរសេរ email រួចហើយនៅត្រង់កន្លែងនេះយើងឃើញមានរូបសោហើយរូបនាឡិកាពីលើហ្នឹងនឹងគឺជាកន្លែងសម្រាប់បើក confidential mode ចុះយើងអាចចុចនៅលើហ្នឹងមកនៅត្រង់កន្លែងនេះអ្នកទាំងអស់គ្នាអាចកំណត់ពេលវេលាសម្រាប់ការផុតកំណត់អញ្ចឹងយើងមានជម្រើសមួយថ្ងៃមួយសប្តាហ៍មួយខែ3ខែមួយឆ្នាំឥឡូវខ្ញុំនឹងយកមួយថ្ងៃហើយនៅត្រង់កន្លែងនេះអ្នកទាំងអស់គ្នាអាចកំណត់security មួយទៀតសុវត្ថិភាពមួយទៀតគឺបានន័យថានៅពេលដែលគេចង់បើកអ៊ីមែលហ្នឹងលុត្រាតែមាន SMS passcode តែនៅត្រង់កន្លែងនេះយើងអត់ទាន់អាចប្រើបានទេនៅស្រុកខ្មែរអញ្ចឹងខ្ញុំនឹងយក no SMS passcode ត្រង់កន្លែងនេះរួចយក save បាទអញ្ចឹងនៅត្រង់កន្លែងនេះអ្នកទាំងអស់គ្នានឹងឃើញគេដាក់ថា content expires October 8 2020ហើយនៅត្រង់កន្លែងនេះគេដាក់ថា recipients won't have the option to forward, copy, print or download this email អញ្ចឹងមានន័យថាអ្នកដែលទទួលសារអ្នកដែលទទួល email ហ្នឹងគាត់នឹងមិនអាចផ្ញើបន្តគាត់នឹងមិនអាច copy, print ឬក៏download យក email នេះបានទេហើយកន្លែងនេះយើងមាន option ដែលឲ្យអ្នកទាំងអស់គ្នាអាច editយើងអាចបដូរថ្ងៃបដូរពេលកំណត់ហ្នឹងហើយប្រសិនបើអ្នកទាំងអស់គ្នាចង់ដក confidential mode វិញចុចកន្លែងសញ្ញាខ្វៃនេះមកដើម្បីដកគេអញ្ចឹងដើម្បីផ្ញើយើងចុច send ត្រង់កន្លែងនេះបាទនេះគឺជា email ដែលមាន confidential mode អញ្ចឹងអ្នកទាំងអស់គ្នាឃើញថានៅត្រង់កន្លែងនេះខ្ញុំមិនអាច select ខ្ញុំមិនអាច select text នឹងបានទេអក្សរនឹងខ្ញុំមិនអាច select បានទេអាច copy បានហើយអត់មានជម្រើសដែលអនុញ្ញាតឲ្យខ្ញុំ forward ឬក៏ download email នឹងបានហើយបើខ្ញុំចង់ print វិញខ្ញុំអាចចុច print នៅកន្លែងនេះប៉ុន្តែគ្រាន់ថានៅលើกระดาษនេះគឺអត់មានមាតិការបស់ email នឹងទេโอเคហើយចំណុចមួយទៀតដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាគឺសម្រាប់អ្នកផ្ញើសម្រាប់អ្នកផ្ញើនៅពេលដែលគាត់ផ្ញើហើយវាចូលទៅក្នុងកន្លែង send email ដែលផ្ញើហ្នឹងវាចូលទៅក្នុងកន្លែង send ហើយគាត់អាចបិទបើក email ហ្នឹងបានបានន័យថាប្រសិនបើគាត់ឈប់ចង់ឲ្យគេឃើញ content ហ្នឹងគាត់អាចចុចនៅកន្លែង remove access ហ្នឹងមកអញ្ចឹងអ្នកដែលទទួលបានអ៊ីមែលហ្នឹងគាត់នឹងឡើងឃើញមាតិកានៅក្នុងអ៊ីមែលហ្នឹងទៀតហើយឥឡូវខ្ញុំនឹងចូលទៅអ្នកទទួលម្ដងខ្ញុំនឹង refresh អ៊ីមែលនេះអញ្ចឹងឥឡូវវាដាក់ថា email has expiredហើយសម្រាប់អ្នកផ្ញើក៏នៅតែមានសិទ្ធក្នុងការបើកឲ្យអ្នកទទួលមើលឃើញម្ដងទៀតដោយចុចលើកន្លែងនេះ renew access ឥឡូវខ្ញុំចុចលើហ្នឹងមកជួនកាលអ្នកនរគ្នាត្រូវចាំមក plate ដើម្បីឲ្យemail នេះវាដូរទៅជាឃើញវិញឥឡូវខ្ញុំ refreshឥឡូវអ្នកទទួលបានឃើញ
อีเมลนั่งมาลองติดจังเรียนนี้ตายปนังเต้แต่ตรงจมูกนั่ง confidential mode ในขนม Gmail